មួយនឹងសមត្ថភាពពិតប្រាកដផងបាទបាទมันទោះជាមិនអីទេខ្ញុំគិតថាព្រោះថាអ្នកស្តង់ដារប្រហែលក៏ធ្លាប់មកចាញ់យើងច្រើនបាទបាទតែមានទៅមានមកគាត់ថាបើចាញ់គេក៏ចាញ់គេចាញ់ដោយសារផ្លាត់ក៏ចាញ់ដោយសារបន្ទុកល្អមើលដែរចង់ឲ្យចង់ឲ្យត្រោមយ៉ាងនេះតោះតាតម្លាក់គីឡូវាយ63កន្លះទៅសំសំរូបរាងណារងតាផាបើឲ្យ63កន្លះគាត់វាយដែរវាយ63 64អត់វាយគាត់ប្របាតម្លាក់ណាបាទខ្លាចដល់67ហើយអត់វាយអត់វាយហើយអេកថាសុខុចមុននឹងចាញ់អត់ណាបានម្ដាយកដាបុកណាបាទមើលសំ2មេដៃមើលអត់ដល់សោះបាទនឹងការចាប់ក្បាច់យើងជាប់អស់ហើយបាទគាត់ដឹងយើងអស់ហើយព្រោះយើងអត់មានអីផ្លែកបាទយើងអត់មានអីផ្លែកទេព្រោះវាយរត់អត់ទឹកអត់មានពេលដែលសិក្សាក្បាច់ផ្លែកទេតែសាច់សង្ឃុយសាច់គាត់នៅហាំមិនហាំបាច់បើវាយរត់អត់ទឹកបាទសាក់ប្រឡែង3ខែមើលចាប់ជើងបាទចាក់ខាងក្រោមតាន់ខាងលើបាទម្ដាយបានម្ដាយក៏បានដែរអស់ចិត្តបាត់ទៅនេះបាទគេថាមុនចាញ់ដល់ម្ដាយកណ្ដាលមុខដែរឥឡូវបានកណ្ដាលមុខមែនបានម្ដាយអំឡងលោកយែនមកបានស្រេចចង្ខុចមើលការតន់មួយជើងមួយជើងដាច់ជើងចោលដាច់ជើងចោលរៀងប៉ាត់ប៉ាត់នេះបាទចូលទៅវ័នចូលទៅគីឡូរីសិនតែត្រូវហើយបាទគីឡូនេះគីឡូកំពុងពេញត្រូវការប៉ុន្តែយើងអត់មានទីផ្សារខ្ញុំថា4-5ឆ្នាំទៀតកីឡាករយើងចេញយ៉ាងតែសាច់បាទទៅក្រៅប្រទេសបាទតំពាំងយើងរីកចម្រើនមករយៈនេះបាទនឹងលផាអត់អស់អីតិចបាទតម្រងវាយនៅដដែលបាទពួកគេវាយដេញវាយយើងអត់ហត់ផងអូលផាឆក់យកបន្ទុកមួយមួយទេអូយបាទជើងនេះហ៊ានធ្លាក់បារះរឿងហើយបាទរុងនភាគាត់សរេគុលកងសហុចតែសហុចពីរធ្លាក់ដែរមិញតែយើងនៅមានកម្លាំងល្មមតត្រន់ទប់បាទនៅសบายចិត្តបាននេះកីឡាករថៃជួមុខមុខបាននេះណាបាទព្រោះថាធ្លាប់ប៉ះគ្នាវាវាយវាផ្ដាច់ព្រាត់អីមកបាទអារម្មណ៍ថាអេដល់ពេលខ្លះມັນពេញចិត្តនឹងការផលិតផលអីចឹងចេះមានថាអារម្មណ៍ថាអេចេះខឹងកីឡាករតែមិនខឹងកីឡាករបាទកែងកន្លងសោដំពីលើមកវិញរឿងខ្លះកីឡាករដឹងរឿងទេបាទនោះណាបាទដេញវាយទៅចលច្រកបាទអូដេញវាយទៅតលច្រកបាទពេលខ្លះអីយ៉ាអីយ៉ាយកជើងពូវិញអាអូអើយបាទស្លោឈាមចង់ទឹកបាទទស្សនិកជនគូនេះបាទយើងឃើញថាពេញ5ទឹកមួយគូទៀតហើយបីត្បិតតែបាទយើងដឹងហើយថា5ទឹកនេះគឺលទ្ធផលទៅជាយ៉ាងណាបាទយ៉ាងណាបាទមិនអីទេ
ដីសាតែដៃគូយើងគេធំគេតម្លាក់គីឡូមក65បានបាទគីឡូ67ក៏តម្លាក់65បានចឹងមានព្រៀបត្រង់កម្លាំងតែម្ដងបាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតពេញ5ទឹកចៅក្រមទាំង5រូបក៏បានផ្ដល់បន្ទូឆ្នេរចាញ់ដល់អេកឆានដូច្នេះជ័យជម្នះបានទៅលើបង្គោលខៀវរងណាប៉ាបាទឈ្នះឈ្នះ3លើកជាប់ជាប់គ្នាហើយបាទលើកទី3ហើយបាទជាលើកទី3ហើយបាទទស្សនិកជនឯសារតាពេលវេលាយ៉ាងខ្លីក៏សូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកតាំងពីដើមរហូតដល់ចប់ជុកនេះនៅសប្តាហ៍ក្រោយជាបន្តទៀតគណៈពេលនេះខ្ញុំបាទទាំងពីរនាក់រួមជាមួយក្រុមការងារសូមអរគុណសូមជម្រាបលា